ប្រទេសមួយអាចមានប្រេងរាប់ពាន់លានបារ៉ែលមានធនធានធម្មជាតិនិងមានសេដ្ឋកិច្ចរីកចម្រើនប៉ុន្តែទ្រព្យសម្បត្តិទាំងនេះមិនអាចធានាអនាគតបានទេប្រសិនបើលុយរដ្ឋធ្លាក់ចូលទៅក្នុងប្រព័ន្ធពុករលួយបកពួកនិយមនិងការគ្រប់គ្រងដែលខ្វះការត្រួតពិនិត្យបទពិសោធន៍ពីវេណេស៊ុយអេឡា អេក្វាទ័រហ្គីណេ អង់ហ្គោឡា លីបង់និងនីហ្សេរីយ៉ាបង្ហាញច្បាស់ថាអំពើពុករលួយមិនត្រឹមតែលួចលុយរបស់ប្រទេសទេវាលួចការងារការអប់រំការវិនិយោគនិងកំណើនសេដ្ឋកិច្ចដែលប្រទេសត្រូវការសម្រាប់អនាគតវេណេស៊ុយអេឡាមានប្រេងច្រើនបំផុតមួយក្នុងលោកប៉ុន្តែពីឆ្នាំ2013ដល់2021សេដ្ឋកិច្ចរបស់ប្រទេសនេះរួញជាង 75% បង្ខំឲ្យមនុស្សជិត 8 លាននាក់ចាកចេញពីប្រទេសដើម្បីរកការងារធ្វើអេក្វាទ័រហ្គីណេធ្លាប់ឡើងជាប្រទេសចំណូលខ្ពស់ដោយសារតែប្រេងតែចំណូលពិតរបស់មនុស្សម្នាក់ៗបានធ្លាក់ជាង 60% ពីឆ្នាំ2008ខណៈភាពក្រីក្រនៅតែខ្ពស់អង់ហ្គោឡានាំប្រេងចេញយ៉ាងច្រើនប៉ុន្តែដល់ឆ្នាំ2025ចំណូលពលរដ្ឋធ្លាក់ 24% ទាបជាងកាលពីឆ្នាំ2014ចំណែកលីបង់ផលិតផលក្នុងស្រុកសរុបធ្លាក់ពី 50,000 លានដុល្លារមកត្រឹម 21,000 លានដុល្លារត្រឹមរយៈពេល 2 ឆ្នាំខណៈនីហ្សេរីយ៉ាត្រូវបានក្រុមហ៊ុន PwC ប៉ាន់ស្មានថាអាចបាត់បង់សក្តានុពល GDP រហូតទៅដល់ 534,000 លានដុល្លារត្រឹមឆ្នាំ2030ប្រសិនបើពុករលួយមិនត្រូវបានទប់ស្កាត់មូលហេតុវិបត្តិរបស់ប្រទេសទាំងនេះមិនមែនតែពុករលួយមួយមុខទេប៉ុន្តែវាបង្ហាញច្បាស់ថាធនធានច្រើនមិនមែនមានន័យថាប្រជាជននឹងមានបាននោះទេប្រសិនបើប្រព័ន្ធគ្រប់គ្រងរដ្ឋខ្សោយលុយរដ្ឋដែលចូលហៅប៉ៅឯកជនមានន័យថាផ្លូវមិនបានសាងសង់សាលាមិនមានគុណភាពមន្ទីរពេទ្យខ្វះធនធាននិងអគ្គិសនីមិនគ្រប់គ្រាន់ឬក៏មានតម្លៃថ្លៃជាដើមនៅទីបំផុតអាជីវកម្មចំណាយខ្ពស់វិនិយោគរត់ទៅកន្លែងផ្សេងហើយយុវជនបាត់បង់ការងារនេះហើយជារបៀបដែលពុករលួយលួចអនាគតប្រទេសតើធ្វើដូចម្ដេចកុំឲ្យពុករលួយខ្លាយជាប្រព័ន្ធទី1អនុវត្តច្បាប់ឲ្យដល់អ្នកប្រព្រឹត្តករណីមានភស្តុតាងត្រូវស៊ើបអង្កេតបញ្ជូនទៅតុលាការដាក់ទោសពិតប្រាកដនិងរំអូសទ្រព្យពុករលួយមករត់វិញស្ថាប័នស៊ើបអង្កេតនិងតុលាការត្រូវមានអំណាចនិងឯករាជ្យដើម្បីអាចវេកមុខបើទោះបីជាអ្នកនោះមានឋានៈប៉ុណ្ណាក៏ដោយបើចាប់បានតែអ្នកតូចតែបណ្ដាញធំនៅដដែលពុករលួយគ្រាន់តែបដូរមនុស្សប៉ុណ្ណោះទី2កំចាត់បកពួកនិយមចេញពីការគ្រប់គ្រងលុយរដ្ឋអ្នកគ្រប់គ្រងគម្រោងអ្នកទទួលគម្រោងនិងអ្នកត្រួតពិនិត្យមិនត្រូវស្ថិតនៅក្នុងបណ្ដាញផលប្រយោជន៍តែមួយនោះទេមន្ត្រីមិនត្រូវសម្រេចកិច្ចសន្យាដែលពាក់ព័ន្ធគ្រួសារឬដៃគូរបស់ខ្លួនហើយការតែងតាំងត្រូវផ្អែកលើសមត្ថភាពមិនមែនខ្សែបកពួកទី3គម្រោងចាំឲ្យលុយបាត់ទៅចាប់ផ្ដើមស៊ើបថវិកាអ្នកដេញថ្លៃអ្នកឈ្នះតម្លៃឯកតានិងតម្លៃចុងក្រោយអាចត្រូវបានពិនិត្យជាសាធារណៈគម្រោងដែលថ្លៃខុសធម្មតាឬក្រុមហ៊ុនដដែលឈ្នះញឹកញាប់ត្រូវចូលសវនកម្មភ្លាមទី4ឲ្យពលរដ្ឋមើលឃើញថាលុយពន្ធរបស់ខ្លួនទៅណាពលរដ្ឋគួរដឹងថាលុយពន្ធចំណាយទៅណាខ្លះគម្រោងចំណាយប៉ុន្មាននិងធ្វើតាមកិច្ចសន្យាឬក៏អត់អ្នករាយការណ៍ពីលុយក្រោមតុការកាត់ភាគរយឬបំផង់តម្លៃក៏ត្រូវមានប្រព័ន្ធរាយការណ៍សម្ងាត់និងការការពារពីការសងសឹកឬក៏គុំគួនបទពិសោធន៍ពីប្រទេសទាំង5បង្ហាញថាលុយដែលបាត់អាចរកវិញបានទ្រព្យដែលលួចអាចរកអូសវិញបានប៉ុន្តែរយៈពេលនៃការអភិវឌ្ឍនិងឱកាសរបស់មនុស្សមួយចំនួនដែលបាត់ទៅមិនងាយយកត្រឡប់មកវិញបានទេហេតុនេះការប្រឆាំងអំពើពុករលួយមិនមែនគ្រាន់តែជាការការពារលុយរដ្ឋទេវាគឺជាការការពារអនាគតរបស់ប្រទេសខ្ញុំរស់សុធាពី News Today NTTV Let's go. The new Ford Territory.